នៅពេលនេះ smartphone Hono បានចាប់ផ្ដើមចូលមកវិលលុកទីផ្សារស្រុកយើងជាថ្មីម្ដងទៀតហើយហើយមកម្ដងនេះគ្រប់ smartphone ទាំងអស់របស់ក្រុមហ៊ុននេះគឺមានដំណើរមកជាមួយនៅសេវាកម្ម Google យ៉ាងពេញលេញតែម្ដងដែលនឹងធ្វើឲ្យអ្នកប្រើប្រាស់កាន់តែមានភាពងាយស្រួលជាមួយនឹងវត្តមានថ្មីរបស់ក្រុមហ៊ុននៅពេលនេះគឺបាននាំយកនៅផលិតផល smartphone series ថ្មីដែលស្ថិតនៅក្នុងស្រឡាយ X series ចំនួនចុងក្រោយចំនួន3 series មកជាមួយតែម្ដងដែល smartphone ទាំងអស់នេះគឺមានដូចជា Hono X7 X8 និង X9 ដែលនៅក្នុងវីដេអូនេះក្រុមការងារពិភពអេឡិចត្រូនិកសូមធ្វើការបង្ហាញជូនប្រិមិត្តពីគុណសម្បត្តិរបស់ model Hono X7 ដែលជា model smartphone កម្រិតថវិកាមានតម្លៃធូរថ្លៃជាងពី model ទៀតប៉ុន្តែមានសមត្ថភាពគ្រប់គ្រាន់មិនចាញ់បងបងទាំងពីរនោះទេចំណុចដែលយើងមានការចាប់អារម្មណ៍ខ្លាំងទៅលើ smartphone ម៉ាក Hono មួយនេះគឺនៅពេលដែលយើងទាញចេញពីប្រអប់មកយើងនឹងឃើញមានការ design តួខ្លួនឡើងកម្រិត premium តែម្ដងដែលនឹងធ្វើឲ្យ smartphone ដែលមានតម្លៃប្រហាក់ប្រហែលនឹងជាង300ដុល្លារមួយចំនួនក្រែងរអែងចិត្តជាមួយនឹង Hono X7 ជាក់ជាមិនខាន Hono X7 កើតមកជាមួយនឹងជម្រើស2ពណ៌គឺមានពណ៌ខៀវហៅថា Oxygen Blue និងពណ៌ទឹកប្រាក់បែប Titanium ដែលក្រុមការងារយើងកំពុងតែបង្ហាញនេះជាមួយនឹងពណ៌បែប Titanium នេះគឺច្បាស់ជាត្រូវចិត្តរបស់អ្នកប្រើប្រាស់ជាច្រើនបើទោះបីជាផ្ទៃខ្នងខាងក្រោយរបស់ Hono X7 គឺជាជ័រផ្លាស្ទិកក៏ដោយប៉ុន្តែបើយើងចាប់អារម្មណ៍មើលពីគ្រប់ជ្រុងទៅវិញគឺឃើញមានសភាពបែប Premium មិនចាញ់សារធាតុកញ្ចក់ឡើយហើយផ្ទៃខ្នងរបស់ Smartphone នេះមានភាពប្រដេញឆ្លោះដូចកញ្ចក់និងមានសាច់ម៉ត់បែប Matte ដែលផ្ដល់នូវអារម្មណ៍ស្និទ្ធស្នាលល្អនៅក្នុងការកាន់ប្រើប្រាស់ក្នុងប្រអប់ដៃហើយជាពិសេសនោះទឹកពណ៌ដែលបន្តនៅលើផ្ទៃខ្នងខាងក្រៅនេះគឺមានភាពប្រដេញចេញជាពណ៌ក្រហមជាមួយនឹងពណ៌សបែបទឹកកកដេញទៅមកមានសភាពស្រស់ស្អាតពេលត្រូវពន្លឺហើយសម្រាប់សម្រស់ផ្ទៃអេក្រង់មុខរបស់ Hono X7 នេះយើងទទួលបាននៅបន្ទះអេក្រង់ធំទូលាយទំហំ 6.74 អ៊ីងដែលជាប្រភេទបន្ទះបង្ហាញ IPS LCD កម្រិត HD+ ហើយមានឆកដំណក់ទឹកមួយគ្រាប់ផ្ទៃអេក្រង់របស់ Hono X7 ផ្ដល់នូវភាពស្រឡះពេញផ្នែកល្អសម្រាប់ការទស្សនានិងការចុចលេងកំសាន្តកម្មវិធីទូទៅហើយក៏ផ្ដល់នូវភាពរអិលល្អដល់ការចុចបញ្ជាផងដែរព្រោះថាវាមានល្បឿន refresh rate ខ្ពស់គួរសមគឺដល់ទៅ 90 Hz ឯណោះចំពោះគុណភាពបង្ហាញចេញពីផ្ទៃអេក្រង់ Hono X7 ឃើញថាមានភាពច្បាស់ល្អអាចទទួលយកបានដូច្នេះគឺពិតជាល្អសម្រាប់អ្នកដែលចូលចិត្តទស្សនាវីដេអូមើលរឿងភាគនិងលេងបណ្ដាញសង្គមផ្សេងៗជាដើមហើយចំណុចមួយដែលកាន់តែទាក់ភ្នែកថែមទៀតនោះគឺទៅលើការ design របស់ Hono X7 គឺត្រង់កញ្ចប់ lens camera រាងរង្វង់ធំទាំងពីគ្រាប់របស់វាតែម្ដងដែលនៅលើកង់រង្វង់ធំនៅខាងលើគេគឺមានផ្ទុកនៅផ្នែកកាមេរ៉ាមួយគ្រាប់ជាប្រភេទ sensor មេដែលមានទំហំ38 megapixel មាន aperture 1.7 ដែល sensor នេះមានសមត្ថភាពគ្រប់គ្រាន់សម្រាប់ការថតរូបនៅវីដេអូទុកមើលលេងឬក៏ទុកជាកម្រងអនុស្សាវរីយ៍ទៅថ្ងៃមុខបានរីឯនៅលើកង់រង្វង់ខាងក្រោមមានបង្កប់ដោយ sensor កាមេរ៉ាជំនួយចំនួន3គ្រាប់និងអំពូល LED flash មួយគ្រាប់ចំពោះ sensor ជំនួយទាំង3គ្រាប់របស់ Hono X7 គឺមាន sensor ultra wide ទំហំ 5 megapixel រួមជាមួយនឹង sensor macro និង depth sensor ដែលមានទំហំ 2 megapixel ដូចគ្នា Hono X7 មានកាមេរ៉ា selfie ទំហំ 8 megapixel ដែលជា lens ដំណក់ទឹកមានសមត្ថភាពល្មមអាចថតរូប selfie បានស្អាតអាចទទួលយកបាននិយាយទៅគឺមិនអន់នោះទេហើយបើយើងងាកមកចាប់អារម្មណ៍ទៅលើកម្លាំងម៉ាស៊ីនវិញ Hono X7 បានបំពាក់មកជាមួយនឹងបន្ទះ chip ប្រភេទ4G series Snapdragon 680ខ្នាត6 nanometer មានអង្គ CPU Cryo 265កម្រិត Octa-core អូបានល្បឿន 2.4 GHz ភ្ជាប់ជាមួយនឹងអង្គ GPU Adreno 610គ្រប់គ្រងនៅល្បឿនដំណើរការដោយ RAM ទំហំ4 GB និងអាចបូកបន្ថែមជាមួយនឹងមុខងារ RAM Expansion បាន2 GB Turbo Mode បន្ថែមទៀតដូច្នេះកាន់តែធ្វើឲ្យដំណើរការនៅលើ smartphone ចំនួនថ្មីមួយនេះទទួលបាននូវភាពរលូនល្អសមតាមចិត្តត្រូវការនិយាយរួមទៅគឺអាចប្រើប្រាស់រាល់កម្មវិធីនិងហ្គេមមួយចំនួនដែលយើងដាក់ឲ្យបានយ៉ាងរលូនល្អដោយពុំមានបញ្ហាអ្វីឡើយបើមិនជឿលោកអ្នកអាចសាកល្បងប្រើជាមួយនឹង Hono X7 បានគឺដឹងតែត្រូវចិត្តតែម្ដងសម្រាប់អង្គទុកទិន្នន័យនៅក្នុងម៉ាស៊ីនវិញគឺមានទំហំ 128 GB ស្រាប់ហើយយើងក៏អាចដាក់បន្ថែមនៅទំហំផ្ទុកខាងក្រៅបាននៅលើទ្រនាប់ SIM card នៅផ្នែកខាងលើដែលអាចដាក់ថែម memory card មួយទៀតបានផងដែរ Hono X7 មានថ្មទំហំ 5000 mAh នឹងគ្រប់គ្រងនៅកម្លាំងសាកភ្លើងល្បឿនលឿន 22.5 W តាមរយៈរន្ធចម្លង USB-C ថ្មទំហំ 5000 mAh ក្នុងខ្លួន Hono X7 សាកមួយដងគឺអាចកម្ដរការប្រើប្រាស់លេងកំសាន្តទូទៅនៅលើអេក្រង់ជាប់បានពី7ទៅ8ម៉ោងដោយគ្មានបញ្ហាឡើយហើយបើប្រើល្មមល្មមគឺធានាថាអាចកាន់បានដល់ជិត2ថ្ងៃឯណោះទៅលើប្រព័ន្ធសុវត្ថិភាពវិញ Hono X7 មាន sensor សម្រាប់ scan កាយម្រាមដៃដល់សោសុវត្ថិភាពនៅលើប៊ូតុង power លើគែមចំហៀងផ្នែកខាងស្ដាំដៃ
និងមានសមត្ថភាព scan សម្គាល់ដោះសោដែលមានល្បឿនលឿនរហ័សទាន់ចិត្តតែម្ដង Hono X7 បានដំឡើងមកជាមួយនឹងស្បែកមុខកម្មវិធីប្រើប្រាស់ជាប្រភេទ Magic UI 4.2 គ្រប់គ្រងដោយ Android 11ហើយក៏គ្រប់គ្រងនៅសេវាកម្ម Google បានពេញលេញទៀតផងដូច្នេះសរុបមកHono X7 គឺជាទូរស័ព្ទស៊េរីថ្មីដែលមានការរចនាឡើងបានយ៉ាងស្រស់ស្អាតកម្រិតព្រីមៀមមានអេក្រង់ធំទូលាយជាមួយនឹងល្បឿនលឿនរហ័សមានថ្មទំហំធំកាន់ថាមពលប្រើប្រាស់បានយូរល្អសម្រាប់លោកអ្នកដែលចង់បានស្មាតហ្វូនមានថាមពលថ្មខ្លាំងមានកម្លាំងម៉ាស៊ីនខ្លាំងអញ្ចឹងនេះគឺ Honor X7 គឺជាស្មាតហ្វូនដែលមានគុណតម្លៃដ៏គាប់ប្រសើរសម្រាប់ប្រើប្រាស់ដែលលោកអ្នកមិនគួរមើលរំលងសូមជម្រាបផងដែរថាសម្រាប់វត្តមានស្មាតហ្វូន Honor X7 នៅពេលនេះក៏មានការនាំមកនៅ ModelHonor XH និង Honor X9 មកជាមួយគ្នាផងដែរ